បន្ទាប់ពីរបាំអបអរសាទរខួបអនុស្សាវរីយ៍លើកទី64ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជារួចមកខ្ញុំបាទមានកិត្តិយសសូមគោរពអនុញ្ញាតគោរពអញ្ជើញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាអញ្ជើញឡើងថ្លែងសន្ទរកថាជូនអង្គពិធីទាំងមូលសូមគោរពអញ្ជើញសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះថេរានុថរៈគ្រប់ព្រះអង្គជាទីសក្ការៈលោកអង្គញាសុខមេចាងវាងគណៈជាន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះប្រធានគណៈបកហ្វុនស៊ីបែកសម្ដេចឯកឧត្តមលោកជំទាវអស់លោកស្រីជាកិត្តិយសជាតិនិងអន្តរជាតិសមាជិកសមាជិកានៃអង្គមីទីងនិងបងប្អូនជនរួមជាតិជាទីគោរពស្នេហាថ្ងៃនេះជាទិវាមួយដ៏មហោឡារិកដែលយើងបានជួបជុំគ្នាដើម្បីរំលឹកខួបអនុស្សាវរីយ៍លើកទី64នៃការបង្កើតគណៈបកប្រជាជនកម្ពុជាដែលមានប្រវត្តិដ៏រុងរឿងជាគណៈបកដឹកនាំចលនាតស៊ូរបស់ប្រជាជនប្រឆាំងនឹងបរទេសឈ្លានពានដើម្បីឯករាជ្យជាតិជាកម្លាំងនយោបាយតែមួយគត់ដែលបានដឹកនាំការប្រយុទ្ធផ្ដួលរំលំរបបបល្ល័ង្កពូជសាសន៍ប៉ុលពតដើម្បីសង្គ្រោះជាតិឲ្យមានជីវិតរស់ឡើងវិញនិងជាគណៈបកដែលបានដឹកនាំការពារមាតុភូមិឲ្យថិតថេរគង់វង្សការពារមិនឲ្យមានការវិលត្រឡប់មកវិញនៃរបបបល្ល័ង្កពូជសាសន៍ព្រមទាំងបានដឹកនាំស្នាកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនរហូតមកដល់ពេលបច្ចុប្បន្ននេះតាំងពីថ្ងៃចាប់បដិសន្ធិមកដល់បច្ចុប្បន្នគណៈបកប្រជាជនកម្ពុជាបានប្រកាន់ភ្ជាប់ឥតប្រែប្រួលនៅគោលបំណងនិងឧត្តមគតិរបស់ខ្លួនដែលផ្សារភ្ជាប់ទៅនឹងគោលការណ៍ប្រជាធិបតេយ្យប្រជាជនក្នុងន័យថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកដែលកើតចេញពីប្រជាជនមានអធិភាពដោយសារប្រជាជននិងដើម្បីប្រជាជននៅជាមួយប្រជាជនរួមសុខរួមទុក្ខជាមួយប្រជាជនគ្រប់កលៈទេសៈធ្វើជាស្នូលនៃការបង្រួមជាតិនិងបង្រួមកម្លាំងប្រជាជនគ្រប់ស្រទាប់ជាន់ថ្នាក់ដោយគ្មានការរើសអើងជាកម្លាំងមហាសាមគ្គីជាតិដ៏ទូលំទូលាយពុះពៀឆ្លងកាត់គ្រប់ឧបសគ្គហើយហ៊ានធ្វើពលកម្មឥតរួញរាដើម្បីបុព្វហេតុនៃប្រទេសកម្ពុជាមួយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមនេះគឺជាសច្ចធម៌ប្រវត្តិសាស្ត្រដែលប្រជាជនទូទាំងប្រទេសបានយល់ដឹងយ៉ាងច្បាស់និងជាមូលដ្ឋានគ្រឹះនៃការគាំទ្រដ៏រឹងមាំពីសំណាក់ប្រជាជនដ៏ច្រើនកុះករក្នុងទូទាំងប្រទេសចំពោះតួនាទីដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាក្នុងរយៈពេលជាង36ឆ្នាំកន្លងមកនេះថ្ងៃនេះយើងប្រារព្ធពិធីនេះឡើងក្នុងស្មារតីគោរពនិងដឹងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះយុទ្ធជនយុទ្ធនារីនិងអ្នកស្នេហាជាតិគ្រប់ជំនាន់ដែលបានតស៊ូប្រយុទ្ធយ៉ាងប្តូរប្រាជ្ញហ៊ានលះបង់សាច់ឈាមនិងអាយុជីវិតប្រកបដោយវីរភាពដ៏ខ្ពង់ខ្ពស់បំផុតដើម្បីបុព្វហេតុជាតិនិងប្រជាជនធ្វើឲ្យយើងមានអ្វីគ្រប់យ៉ាងនៅថ្ងៃនេះនិងទៅអនាគតជាការតបស្នងចំពោះពលិកម្មមិនអាចកាត់ថ្លៃបានទាំងអស់នេះយើងទាំងអស់គ្នាបញ្ញាខិតខំរក្សាពូនជ្រុំនៅរាល់សមិទ្ធផលនៃសង្គមជាតិហើយបន្តពុះពីការពារមាតុភូមិកម្ពុជា
ឲ្យថិតថេរគង់វង្សជារៀងដរាបនិងកសាងប្រទេសជាតិឲ្យកាន់តែរីកចម្រើនជឿនលឿនដោយអរិយប្រទេសឯទៀតនៅក្នុងតំបន់និងលើសកលលោកនៅក្នុងឱកាសដ៏វិសេសវិសាលនេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងគិរវៈភក្តីភាពនិងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលកំពុងគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់នៃប្រជារាស្ត្រខ្មែរគ្រប់រូបនិងសូមគោរពថ្វាយព្រះពរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះវររាជមេដាជាតិជាទីសក្ការៈសូមមានព្រះកាយពលមមួនព្រះបញ្ញាញាណភ្លឺថ្លានិងប្រជញ្ញមាយុយឺនយូរដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់ត្រើយវឌ្ឍនភាពដ៏រុងរឿងនៅក្នុងឱកាសនេះដែរអង្គមេទិញសូមសម្ដែងនៅសមានទុកដ៏ក្រៀមក្រំនិងសោកស្ដាយជាទីបំផុតចំពោះមរណភាពរបស់សម្ដេចអគ្គមហាធម្មពោធិសត្វជាស៊ីមដែលជាការបាត់បង់មួយដ៏ធំរបស់គណៈបកប្រជាជនកម្ពុជានិងប្រជាជាតិកម្ពុជាសម្ដេចជាកុលបុត្រខ្មែរជាអិសរជននិងជាវីរជនដ៏ឆ្នើមដែលបានបូជាអស់កម្លាំងកាយចិត្តស្មារតីដើម្បីឯករាជ្យជាពិសេសបានចូលរួមដឹកនាំការតស៊ូរំដោះប្រទេសនិងប្រជាជនពីរបបបល្ល័ង្កពូជសាសន៍ប៉ុលពតនិងបានរួមចំណែកយ៉ាងសកម្មក្នុងការកសាងសុខសន្តិភាពស្ថិរភាពនយោបាយព្រមទាំងក្នុងការស្ដារនិងអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនលើគ្រប់វិស័យរហូតមកដល់បច្ចុប្បន្នយើងទាំងអស់គ្នាសូមចរិតទុកក្នុងដួងចិត្តនៅគំរូវីរភាពនិងគុណូបការៈដ៏ឧត្តមឧត្តមរបស់សម្ដេចនិងសូមឧទ្ទិសបួងសួងឲ្យវិញ្ញាណក្ខន្ធរបស់សម្ដេចបានទៅកាន់សុគតិភពជារៀងរហូតក្នុងនាមគណៈអធិបតីខ្ញុំសូមអញ្ជើញឯកឧត្តមសម្ដេចឯកឧត្តមលោកជំទាវអស់លោកស្រីនាងកញ្ញាមេត្តាក្រោកឈរឡើងដើម្បីស្មឹងស្មាតគោរពវិញ្ញាណក្ខន្ធដល់សម្ដេចអគ្គមហាធម្មពោធិសត្វជាស៊ីមសូមអរគុណជាង10ឆ្នាំមុននោះរហូតមកដល់ឆ្នាំ2011សម្ដេចអគ្គមហាធម្មពោធិសត្វជាស៊ីមក្នុងឋានៈជាប្រធានបកតែងឈរនៅទីនេះដើម្បីអានសន្ទរកថានៅក្នុងថ្ងៃទី28ខែមិថុនារហូតមកដល់ឆ្នាំ2011ដូច្នេះយើងទាំងអស់គ្នាពិតជានៅចងចាំចំពោះគុណបំណាច់របស់សម្ដេចអតីតប្រធានសម្ដេចបរិយាគុណឯកឧត្តមលោកជំទាវអស់លោកស្រីក្នុងនាមសម្ដេចអគ្គមហាពញាចក្រីហេសំរិនក៏ដូចជាក្នុងនាមថ្នាក់ដឹកនាំនៃគណៈបកប្រជាជនកម្ពុជាព្រមទាំងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមសម្ដែងនូវការគោរពនិងសេចក្តីស្រឡាញ់ដ៏កក់ក្ដៅបំផុតជូនរួមជាតិទាំងអស់នៅគ្រប់ទិសទី
ជាកសិករកម្មករនយោជិកអាជីវករព្រះសង្ឃបុព្វជិកនៃគ្រប់សាសនាគ្រប់ជនជាតិមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលបានរួមសាមគ្គីគ្នាជាធ្លុងមួយដើម្បីចូលរួមអនុវត្តយ៉ាងសកម្មនៅកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលធ្វើឲ្យប្រទេសជាតិជាទីស្រឡាញ់នៃយើងទាំងអស់គ្នាមានសន្តិភាពស្ថិរភាពនយោបាយសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈដ៏រឹងមាំសេដ្ឋកិច្ចនិងសង្គមជាតិមានសន្ទុះអភិវឌ្ឍខ្លាំងក្លាកិត្តិយសនិងកិត្យានុភាពជាតិត្រូវបានលើកកម្ពស់ឥតឈប់ឈរហើយជីវភាពរស់នៅរបស់ប្រជាជនក៏ត្រូវបានកែលម្អឲ្យកាន់តែប្រសើរឡើងជាលំដាប់